នាយករដ្ឋមន្ត្រីអង់គ្លេសលោករីស៊ីសុណាក់នៅថ្ងៃសៅរ៍នេះបាននិយាយថាលោកចង់ឲ្យភាគីទាំងអស់នៅក្នុងប្រទេសរុស្ស៊ីការពារជនស៊ីវិលបន្ទាប់ពីកងកម្លាំងរបស់មេទាហានស៊ីឈ្នួលលោកយេវកេនីព្រីកូស៊ីនបានដណ្ដើមកាន់កាប់ទីក្រុងភាគខាងត្បូងមួយនេះបើតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី24ខែមិថុនាឆ្នាំ2023លោកសុណាក់បានប្រាប់បទសម្ភាសន៍របស់ទូរទស្សន៍ BBC ដែលនឹងចាប់ផ្សាយទាំងស្រុងនៅថ្ងៃអាទិត្យយ៉ាងដូចនេះថាអ្វីដែលសំខាន់បំផុតដែលខ្ញុំចង់និយាយនោះគឺសូមឲ្យភាគីទាំងអស់ទទួលខុសត្រូវនឹងការពារជនស៊ីវិលលោកសុណាក់បានបន្ថែមថាយើងកំពុងតាមដានយ៉ាងដិតដល់នៅស្ថានភាពនិងការវិវត្តជាក់ស្ដែងហើយយើងកំពុងតាក់ទងជាមួយនឹងសម្ព័ន្ធមិត្តរបស់យើងខ្ញុំនឹងនិយាយជាមួយពួកគេនៅក្រោយថ្ងៃនេះក៏បញ្ជាក់ផងដែរថាកងកម្លាំង Wagner បាននឹងកំពុងគ្រប់គ្រងទីក្រុង Rostov ជាទីក្រុងដែលមានប្រជាជនជាង1លាននាក់នៅជិតព្រំដែនជាមួយអ៊ុយក្រែនហើយបានរលទៅមុខយ៉ាងលឿនឆ្ពោះទៅកាន់ភាគខាងជើងកាត់តាមភាគខាងលិចនៃប្រទេសរុស្ស៊ីកម្មវិធីនេះឧបត្ថម្ភដោយ EasyCom